ទីបំផុតវែកដឹងអ្នកបាត់ផ្លូវផូលផុកបាមិនឲ្យដើរចូលក្លឹបរៀលម៉ាឌ្រីដហើយរឿងរ៉ាវនៃការចាក់ចេញរបស់ផូលផុកបាបានបញ្ចប់ត្រឹមចម្លើយថាទេនៅបាត់ទីផ្សារដោះដូរនារដូវក្តៅនេះហើយក៏ជាការខកចិត្តខ្លាំងបំផុតសម្រាប់ភាគីខាងក្លឹបរៀលម៉ាឌ្រីដដែលពុះកញ្ជ្រោលចង់បានកីឡាករបារាំងរូបនេះជាខ្លាំងបើតាមរបាយការណ៍ពី Daily Mail បានទម្លាយចេញនៅដើមចមនៃការរាំងស្ទះការចាក់ចេញរបស់ខ្សែបម្រើឆ្នើមរូបនេះដោយថានោះគឺដោយសារតែក្រុមហ៊ុនឧបត្ថម្ភធំ Adidas ទើបអាចបិទផ្លូវមិនអោយផុកបាចាក់ចេញពី Old Trafford បានខាងក្រុមហ៊ុនអាឡម៉ង់មួយនេះគឺត្រូវបានប្រភពសង្កត់ធ្ងន់ថាបានមើលឃើញពីឥទ្ធិពលរបស់ផូលផុកបាជាធំហើយប្រសិនណាបារុគេស្នាក់នៅ Old Trafford នោះប្រជាប្រិយភាពលើកស្ទួយស្លាកយីហោដែលខ្លួនបានជះលុយរាប់លានឧបត្ថម្ភដល់ក្លឹបមួយនេះក៏នឹងបន្តមានភាពវិជ្ជមានផងដែរបែបនេះហើយទើបខាងក្រុមហ៊ុនក៏បានចូលរួមចំណាយចរចាជាមួយនឹងភាគីខាងភ្នាក់ងាររដ្ឋការសម័យខ្លួនផុកបាផ្ទាល់តែម្ដងនឹងក្លឹបឲ្យបានដឹងពីគោលបំណងមួយនេះ Adidas ដែលសហការជាមួយនឹងក្រុមបីសាយក្រហមអស់រយៈពេលជាង3ទសវត្សរ៍មកហើយនោះតាមពិតទៅក៏ជាម្ចាស់ឧបត្ថម្ភឲ្យក្លឹប Real Madrid ដូចគ្នាប៉ុន្តែដោយផ្អែកទៅតាមគោលដៅទីផ្សារខុសបែបពីគ្នាទើបព្យាយាមជំរុញហើយជំរុញទៀតមិនឲ្យផូលផុកបាអាចចាក់ចេញទៅបានដោយងាយតារាឆ្នើម Manchester United ម្នាក់ត្រៀមបដិសេធមិនចុះកងត្រាថ្មីដើម្បីចាក់ចេញដោយគ្មានតម្លៃខ្លួននារដូវកាលក្រោយយោងទៅតាមសារព័ត៌មានមួយបានឲ្យដឹងថាកីឡាករ David De Gea នឹងច្រានចោលនឹងការចុះហត្ថលេខាខាងលើទៅលើកិច្ចព្រមព្រៀងថ្មីមួយរបស់ក្រុមបេសាក្រហម Manchester United រួមទាំងត្រៀមខ្លួនចាក់ចេញដោយឥតគិតថ្លៃនារដូវក្តៅខាងមុខនេះគួរបញ្ជាក់ផងដែរថាក្លឹបបេសាក្រហមបានធ្វើកិច្ចចរចាទៅលើកិច្ចសន្យាថ្មីជាមួយនឹងអ្នកតំណាងរបស់ De Gea អស់រយៈពេលជាច្រើនខែមកហើយប៉ុន្តែមិនទាន់មានកិច្ចព្រមព្រៀងណាមួយត្រូវបានសម្រេចនៅឡើយទេហើយយ៉ាងណាមិញបើយោងទៅតាមរបាយការណ៍ដេសានបានអះអាងថាកីឡាករវ័យ28ឆ្នាំរូបនេះបានប្រាប់មិត្តភក្តិគេថាកំពុងតែរៀបចំច្រានចោលនៅកុងត្រាថ្មីមួយដែលមានប្រាក់ឈ្នួល350,000 pound នៅក្នុងមួយសប្តាហ៍នៅទឹកដី Old Trafford មិនតែប៉ុណ្ណោះការខកខាននៅក្នុងការយល់ព្រមទៅលើលក្ខខណ្ឌថ្មីនៅមុនខែមករាគឺអាចឃើញ David De Gea ចុះកិច្ចព្រមព្រៀងមុនកិច្ចសន្យាជាមួយនឹងក្លឹបថ្មីផ្សេងទៀតលើសពីនេះវាត្រូវបានគេរាយការណ៍ថាក្រុមជីវិនទូសគឺចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងការនាំយក David De Gea ដោយឥតគិតថ្លៃដូចអ្វីដែលពួកគេបានធ្វើជាមួយនឹងកីឡាករ Aaron Ramsey ដែលជាអតីតកីឡាកររបស់ក្រុមកំភ្លើងធំ Arsenal កាលពីឆ្នាំមុនផងដែរផាត់ចោលពីរង្វាន់ UEFA Champions League តែដោយសារតែរឿងនេះ Van Dijk ទទួលបានកាដូ7.1 លានដុល្លារចាយលេង
នារដូវកាលចាស់ឆ្នាំ2018-2019 ខ្សែការពារ Virgil van Dijk ក៏ជាចំណែកដែលជួយឲ្យហង្សក្រហមអាចឈ្នះពានរង្វាន់ UEFA Champions League ក្រោយខកខានអស់រយៈពេលជាច្រើនឆ្នាំជាមួយនឹងកិច្ចខិតខំនេះ van Dijk ផ្ទាល់ក៏មានឈ្មោះប្រជែងនៅពានរង្វាន់បុគ្គលតូចធំជាច្រើនទៀតថែមទៀតផងក្រឡេកទៅមើលប្រាក់រង្វាន់ទៅលើគោលការណ៍មួយដែលលីវើពូលធ្លាប់បានកំណត់ពោលគឺនៅរដូវកាលមុនក្លឹបធ្លាប់នឹងកំណត់ថាប្រសិនណាបើវ៉ាន់ដៃអាចបំបែកទូរលេខនៃការសង្គ្រោះបាល់ក្លេនស៊ីតបានដល់ទៅ22លើកនោះគេនឹងទទួលបានលុយធំពីក្លឹបផងដែរផ្ទុយទៅវិញអតីតកីឡាករនៅសាវសិនតុនរូបនេះបានធ្វើដល់ទៅ27លើកឯណោះហើយប្រាក់រង្វាន់ប្រមាណជា750,000 pound ឬក៏ជាង920,000 dollars សហរដ្ឋអាមេរិកក៏ត្រូវបានក្លឹបបង្វែរទៅជាកាដូឲ្យទៅវ៉ាន់ដៃទាំងមិនញើតផងដែរជើងចាស់ Casarino ក៏ថាខ្សែប្រយុទ្ធលេខ7វ័យក្មេងរូបនេះល្អជាងNeymarហើយអាចមានសង្ឃឹមឈ្នះបលិនដោនាពេលអនាគតលោកតូនីក៏បានលើកឡើងថាខ្សែប្រយុទ្ធ Raheem Sterling គឺស្ថិតនៅក្នុងចំណោមកីឡាករល្អបំផុតទាំង5នៅលើលោកដែលល្អជាងNeymarហើយអាចឈ្នះពានបលិនដោថែមទៀតផងតារាឆ្នើមរបស់ក្រុម Manchester City រូបនេះបានបង្ហាញទម្រង់លេងយ៉ាងល្អសម្រាប់ក្រុមជម្រើសជាតិអង់គ្លេសកាលពីថ្ងៃសៅរ៍ដោយរកបានមួយគ្រាប់និងអាស៊ីសឲ្យមិត្តរួមក្រុមមួយគ្រាប់នៅក្នុងការប្រកួតជ័យជំនះ4-0ទល់នឹងក្រុមបុលការីសដោយឡែកNeymarក៏បានសាងភាពលេចធ្លោរបស់ខ្លួនផងដែរសម្រាប់ក្រុមជម្រើសជាតិប្រេស៊ីលដោយរូបគេរកបានគ្រាប់បាល់តាមស្មើក្រុមកូឡុំប៊ីក្រោយអវត្តមានពីទីលានប្រកួតអស់រយៈពេល3ខែដោយសារតែបញ្ហារបួសកែងជើងប៉ុន្តែអតីតកីឡាករ Chelsea រូបនេះថា Sterling គឺមានទម្រង់លេងល្អជាងតារាឆ្នើមរបស់ PSG សម្រាប់ប៉ុន្មានរដូវកាលចុងក្រោយនេះលោកក៏បានថ្លែងទៅប្រាប់សារព័ត៌មាន Talk Sport ថាតើនរណាដែលអ្នកចង់បានជាងគេ Neymar ឬក៏ Sterling ខ្ញុំសូមជ្រើសរើសយក Sterling ក្នុងនាមជាកីឡាករសេដ្ឋិរបស់គេគឺប្រសើរជាងហើយគេលេងនៅក្នុងក្រុមល្អជាងផងដែរខ្ញុំបានឃើញថាNeymarបានធ្វើរឿងដែលកីឡាករដទៃមិនអាចធ្វើនៅក្នុងការប្រកួតដូចជា Haaland កំពូលកីឡាករបាល់បោះនៅក្នុងវិស័យបាល់ទាត់ដូច្នោះដែរប៉ុន្តែប្រសិនបើអ្នកចង់បានកីឡាករឆ្នើមសម្រាប់ក្រុមហើយអាចរកគ្រាប់បាល់ដូចដែលNeymarអាចធ្វើបាននោះគឺកីឡាករ Sterling ជាកីឡាករដែលអ្នកចង់បានបុរសវ័យ57ឆ្នាំរូបនេះបានបន្ថែមទៀតថាប្រសិនណាបើជាគេនៅតែបន្តអភិវឌ្ឍសមត្ថភាពរបស់ខ្លួនបន្ថែមគេនឹងក្លាយទៅជាកីឡាករទី1ឬក៏ទី2ដែលល្អបំផុតនៅលើលោកហើយប្រហែលជាអាចឈ្នះពាន Champions League បន្ថែមទៀតផងតាបំរើធ្លាប់ឡើងជើងនៅ UEFA Champions League បន្តស្ថិតនៅលើរ៉ាដារបស់ក្លឹបយក្ស Real Madrid សម្រាប់រដូវរងា
ក្លឹបស្ដេចសរៀមម៉ាឌ្រីតបានត្រឡប់មកធ្វើការជជែកពិភាក្សាជាមួយនឹងក្លឹបអាហ្សាក់ទៅលើលទ្ធភាពនៅក្នុងការនាំយកកីឡាករវ៉ាន់ដឺបេកសម្រាប់ទីផ្សារដោះដូរនាខែមករាខាងមុខនេះការដោះដូរដែលនឹងបើកទ្វារសារជាថ្មីនៅដើមឆ្នាំ2020ក៏ជាឱកាសលើកទី2សម្រាប់ក្រុមដឹកនាំដោយលោកស៊ីឌីនស៊ីដានទៅលើការចង់បានខ្សែបម្រើរបស់ក្លឹបអាហ្សាក់ដែលមានទម្រង់លេងល្អនៅ UEFA Champions League រដូវកាលមុននៅការលេងឲ្យម្ចាស់ដីបុរសវ័យ22ឆ្នាំរូបនេះរកបាន17គ្រាប់និងអាស៊ីសបាន13លើករញឲ្យរូបគេខ្លាចទៅជារ៉ាដាជម្រើសទី2បន្ទាប់ពីកីឡាករផូលផុកបាបើតាមការឲ្យដឹងពី AS បានបញ្ជាក់ថាស៊ីដានសប្តាហ៍ថ្ងៃផ្ដោតសំខាន់ទៅលើការពង្រឹងតំបន់បម្រើមួយគត់បែបនេះហើយការនាំយក Van de Beek ក៏សង្ឃឹមថាអាចជួយក្រុមច្រើននៅ UEFA Champions League នៅរដូវកាលថ្មីផងដែរលោក Arsene Wenger សាររឿងចាស់ថា Messi និង Ronaldo បិះតែត្រូវមកលេងនៅ Premier League ហើយអតីតអ្នកចាត់ការកាន់ឆ្នាំរបស់ក្រុមកំភ្លើងធំ Arsenal គឺលោក Arsene Wenger បានទម្លាយថាក្លឹបមានមូលដ្ឋាននៅក្នុងក្របខ័ណ្ឌ Premier League កាលពីអតីតកាលបិះតែនឹងជោគជ័យទៅលើការនាំយកតារាឆ្នើមទាំងពីរពោលគឺ Messi និង Ronaldoលោកក៏បានកកាយទៅដល់ពេលដែលអ្នកទាំងពីរស្ថិតនៅដំណាក់កាលលុតដំនាមជាយុវជនពលគឺត្រឡប់ទៅឆ្នាំ2003ដែលបរិសុជាតិបារាំងរូបនេះធ្លាប់បានចរចាចង់បានមីស៊ីសចេញពីក្លឹបឡាម៉ាសៃប្រាប់ទៅសារព័ត៌មានលោកក៏បានបញ្ជាក់ថាយើងធ្លាប់ស្ថិតនៅក្នុងការពិភាក្សាជាមួយនឹងមីស៊ីសនៅពេលដែលទិញយកកីឡាករហ្វាប្រកាសព្រោះថាពេលនោះពួកគេទាំងពីរលេងល្អជាមួយគ្នាដល់ឡាយទាំងក្លាករឆ្លាតពីគេក៏ដូចគ្នាដែរពេលផ្លាស់មកលេងនៅ Manchester United ខុសអ្វីតែ Messi គឺប៉ះមិនបានតែម្ដងនៅពេលនោះចចេះទៅដល់ការចុះហត្ថលេខាទៅលើ Cristiano Ronaldo ក៏ដូចគ្នាប៉ុន្តែអ្នកបានដឹងត្រឹមរស់នៅជាមួយនឹងភាពសោកស្ដាយដែលមិនអាចនាំយកកីឡាករដ៏សំខាន់មួយមកផ្នែកកីឡាកររបស់ក្លឹបគួរបញ្ជាក់ផងដែរថាគ្រប់យ៉ាងបានបញ្ចប់នៅពេលដែល Manchester United នាំយក Cristiano Ronaldo មកទឹកដី Old Trafford ទាញចេញពីកញ្ញាំរបស់លោក Wenger ខណៈដែល Messi ក៏របូតនៅ Barcelona ដូចគ្នាការគ្រានោះវីដេអូនេះឧបត្ថម្ភដោយ cam388.com និងគេហទំព័រដែលមានកីឡាកាស៊ីណូ slot និង game ផ្សេងៗជាច្រើនទៀតដើម្បីចុះឈ្មោះអាចចូលទៅកាន់ cam388.com ហើយអាចទំនាក់ទំនងទៅលេខទូរស័ព្ទ0887224388ឬមួយខ្សែទៀត0862006388